លោកស្រីត្រីដាណាឆេះក្តៅដូចភ្លើងទប់កំហឹងលែងជាប់ខណៈខ្លួនផុសសារជូនពរពូម៉ៅបែរជាមានគណនីមួយហ៊ាននិយាយថា នាងមិនសប្បាយចិត្តទេពេលឃើញអតីតបានប្រពន្ធថ្មីគ្រាន់មិនចង់ឲ្យគេដឹងពីអារម្មណ៍ DNVS ឯកទេសថែរក្សាសម្រស់ជួយឲ្យសម្ផស្សលោកអ្នកក្មេងជាងវ័យជានិរន្តរ៍ជ្រើសរើសតំណាងចែកចាយគ្រប់ខេត្តក្រុង DNVS ជួយលើកតម្កើងតម្លៃស្ត្រីជួយស្ត្រីក្រីក្រខ្វះដើមទុននិងជីវភាពធូរធារ គ្រប់គ្នាប្រកាសជាបានឃើញរួចមកហើយកាលពីកន្លងទៅអ្នកលក់អនឡាញល្បីឈ្មោះលោកស្រីត្រីដាណាបានផុសសារជូនពរទៅកាន់អតីតស្វាមីរបស់ខ្លួនពូម៉ៅបន្ទាប់ពីលោកបានប្រពន្ធថ្មីមានសម្រស់ស្រស់ស្អាតដូចគំនូដោយបានលើកឡើងថាផ្ញើទៅពូម៉ៅថ្ងៃដែលខ្ញុំចង់ឃើញបំផុតគឺពូម៉ៅបានប្រពន្ធឥឡូវបានឃើញហើយចូលរួមអបអរសាទរពូហើយសូមឲ្យពូស្រឡាញ់គ្នាដល់ចាស់កងខ្នងហើយកុំធ្វើបាបគេកុំស្ដាប់សម្ដីអ្នកដទៃក្រៅពីប្តីប្រពន្ធពូឯណាហើយត្រូវចេះស្រឡាញ់កូនគេឲ្យដូចកូនខ្លួនឯងណាពូខ្ញុំសង្ឃឹមថាពូនឹងកែខ្លួនសម្រាប់អនាគតថ្មីរបស់ពូហេងហេងពូភ្លាមភ្លាមៗនោះក៏មានអ្នកចូលទៅខមមិនថាគាត់សប្បាយចិត្តពេលឃើញពូម៉ៅរៀប